listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bì tiệp xáy bát chiu a zì sáy. Nǐ chi càm bì tiệp xáy rụ bát bát chiu a zì sáy chiết tiệp xá khải. Bát chiu a zì sáy sôm sa cùm lục nè niêng tèng ơ. Pì rát thiên nì Washington, nay sa rát Amrit. ចាសសួស្តីលោកអ្នកនាងកញ្ញាជាទីមេត្រីនាងខ្ញុំម៉ៃសុធានីសូមជម្រាបសួរពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទយុនសមៀនក៏សូមជម្រាបសួរលោកអ្នកស្ដាប់ជាទីគោរពរាប់អានចាយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃអង្គារដើម្បីកើតខែជេឆ្នាំមមីឆោស័កពុទ្ធសករាជ2005រយ៥៨ហើយដល់ត្រូវនឹងថ្ងៃទី10ខែមិថុនាគ្រិស្តសករាជ2014ជាកិច្ចចាប់ផ្ដើមនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មាន
លោកហ៊ុនសែនយល់ព្រមឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតទៅជាស្ថាប័នធម្មនុញ្ញនិងឲ្យគណៈបកប្រឆាំងបង្កើតស្ថានីយ៍ទូរទស្សន៍ឆ្លៅតោចាត់ការបណ្ដឹងយុវជនចោទលោកហ៊ុនសែនធ្វើឲ្យបាត់បង់កោះខ្មែរទៅឲ្យប្រទេសវៀតណាមប្រសិទ្ធីនឹងបើកកិច្ចប្រជុំដើម្បីពិនិត្យនិងផ្ដល់យោបល់លើច្បាប់ស្ដីពីប្រព័ន្ធយុត្តិធម៌ទោះបីមានការរិះគន់សង្គមស៊ីវិលស្នើផ្តល់ឱកាសដល់ស្ត្រីក្នុងវិស័យនយោបាយនិងស្ថាប័នរដ្ឋរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទយុនសមៀនសូមជូនព័ត៌មានពិស្ដាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃអង្គារនេះប្រកាសទទួលយកសំណើគណៈបកសង្គ្រោះជាតិដាក់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកជបទៅជាស្ថាប័នធម្មនុញ្ញនិងអនុញ្ញាតឲ្យគណៈបកប្រឆាំងមានស្ថានីយ៍ទូរទស្សន៍ឯកជនដើម្បីលោកប៉ុន្តែលោកមិនព្រមឲ្យមានការបោះឆ្នោតឡើងវិញនោះទេលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិស្វាគមន៍ការប្រកាសលោកហ៊ុនសែនហើយចាត់ទុកការទទួលយកសំណើគណៈបកប្រឆាំងនេះនឹងអាចរកដំណោះស្រាយបញ្ចប់វិបត្តិនយោបាយនៅកម្ពុជាលោកទីនសាករិយាមានសេចក្តីរាយការណ៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសផ្ញើសារពីចំណុចសំខាន់ៗទាក់ទងនឹងការចរចាជាមួយគណៈបក្សសង្គ្រោះជាតិដើម្បីរកដំណោះស្រាយនយោបាយនឹងបានបដិសេធពាក្យចចាមអារាមថាលោកមានជំងឺដាច់សរសៃឈាមក្នុងខួរក្បាលនោះលោកហ៊ុនសែនមានប្រសាសន៍ក្នុងពិធីចុះសួរសុខទុក្ខជនពិការតំបន់កោះស្លាស្រុកឈូកខេត្តកំពតនាព្រឹកថ្ងៃទី10មិថុនាដោយជំរុញឲ្យគណៈបក្សសង្គ្រោះជាតិស្នើសុំអាជ្ញាប័ណ្ណទូទាស់តាមរយៈការបង្កើតក្រុមហ៊ុនឯកជនមិនឲ្យស្នើសុំក្នុងនាមគណៈបក្សនយោបាយទេដោយដែលលោកធ្លាប់បាននិយាយជាមួយលោកសំរងស៊ីតាមទូរស័ព្ទកាលពីថ្ងៃទី9មេសាកន្លងទៅក្រៅពីនេះលោកហ៊ុនសែនអះអាងថាលោកក៏ព្រមធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញតាមសំណើរបស់គណៈបក្សសង្គ្រោះជាតិដាក់ស្ថាប័នកោះជបជាស្ថាប័នធម្មនុញ្ញនោះឥឡូវខ្ញុំប្រាប់ទៅខ្ញុំឯកភាពហើយខាងផ្នែកគណៈបក្សនិយមឯកភាពដាក់គណៈកម្មការជាតិរៀបចំការបោះឆ្នោតទៅក្នុងជំពូកទី15ខែមកជំពូកនេះធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញខែមកជំពូកដែលយកមកសិក្សាទៅជាជំពូកទី15ចែងពីគណៈកម្មការស្ថាប័នរៀបចំការបោះឆ្នោតតួនាទីភារកិច្ចរបស់វានិងរបៀបជ្រើសតាំងលោកឯងចង់បានអានឹងដាក់អានឹងចូលយកអត់មានអីប្រមាទេឆ្លើយតបនឹងការលើកឡើងនេះប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីមានប្រសាសន៍ស្វាគមន៍ចំពោះការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះលោកបញ្ជាក់ថានេះជារបបនយោបាយថ្មីមួយដែលឈានដល់គណៈបក្សទាំងពីររកដំណោះស្រាយនយោបាយរួមបានហើយគណៈបក្សសង្គ្រោះជាតិនឹងពិភាក្សាគ្នាអំពីបញ្ហាដល់ថាលោកហ៊ុនសែនមិនព្រមបោះឆ្នោតមុនអាណត្តិនោះលោកសំរងស៊ីលើកឡើងទៀតថាគណៈបក្សសង្គ្រោះជាតិនឹងបញ្ជូនតំណាងរបស់ខ្លួនជួបជាមួយតំណាងគណៈបក្សប្រជាជនកម្ពុជាដើម្បីកំណត់ពេលជួបគ្នាច្បាស់លាស់រឿងប្រព័ន្ធទិដ្ឋនេះក៏ជាសញ្ញាមួយរបស់គណៈបក្សសង្គ្រោះជាតិហើយយើងមិនមែនសុំដើម្បីគណៈបក្សសង្គ្រោះជាតិទេយើងចង់ឲ្យផ្នែកយើងគ្រប់មានលេខានយោបាយគ្រប់មជ្ឈដ្ឋានមានទាំងសង្គមស៊ីវិលអង្គការឯករាជ្យអ្នកដែលមានគំនិតអ្វីចង់ផ្សព្វផ្សាយគួរតែផ្ដល់លទ្ធភាពឲ្យគេបានផ្សព្វផ្សាយគ្រប់គ្នាផងអញ្ចឹងហើយដើមយើងមិនចង់ឲ្យមានគណៈតណាតែមួយមានសិទ្ធិផ្ដាច់មុខឲ្យគ្រប់គ្រងប្រព័ន្ធទូទាត់តែម្នាក់ឯងម្យ៉ាងវិញទៀតលោកហ៊ុនសែនប្រមានថាបើសិនជាគណៈបក្សសង្គ្រោះជាតិនៅតែមិនចូលសភាទេ
ប្រជាជនកម្ពុជានៅតែដឹកនាំរដ្ឋាភិបាលឯកបកហើយបើសិនជាមេដឹកនាំគណៈបកសង្គ្រោះជាតិនៅតែបន្តចលាចលនោះលោកនឹងចាប់ខ្លួនអ្នកដឹកនាំគណៈបកនេះព្រោះគ្មានអភ័យឯកសិទ្ធិនោះឡើយតើតើនឹងបញ្ហានេះអ្នកជំនាញខាងវិជាសាស្ត្រនយោបាយនិងជានាយកវិភាគឯករាជ្យលោកបណ្ឌិតសុកទូចមានប្រសាសន៍ថាពេលនេះជាឱកាសសំខាន់មួយដល់អ្នកនយោបាយខ្មែរត្រូវតែឯកភាពជាតិដើម្បីអភិវឌ្ឍប្រទេសជាតិលោកបញ្ជាក់ថាការបន្ត
จิตคางมีมาคางสังเคราะห์ปีกน้องมาคางที่สมนออนตรายเทียดฉันทำไมมีออกกักชานะในปีเด็กไม้ไอ้กับปีเทียดหายยิงร่วงที่อาภิวัตตามไปสังคมยิงหายไปยิงเหมือนช็อตในปีนี้หายยิงรุ่นประเทศยิงดอกส้มแม่นาลายมอกก็อดอายดอกไรปัญหาในการอภิวัตประเทศที่ปานเองการเล็กมกตัวสกตุกจนปีการระบาดลงหุ่นแสนในขายกำปอนนี้ในบรรทบปีเมียนปอร์เมียนจะจามารามถาลงเมียนจงเงือได้สายเชียงโคกบาลปอร์เมียนจะจามารามคลาถาลงสลับเจดามลงยรมตรัยหงสันชลายตอบถาลงมันบานชื่อเตะหายโลกก่อมันบานเตอร์พิเชียบาลจงเงือในประเทศสหบรีเอาไว้ได้เที่ยมพรำตลอดตัววิ่งเตอร์ก้มบอลตะเที่ยมงอปายมายางเทียดปูจะบอกเที่ยมนี้อดเมียนปูกบอดยึดอดเมียนเกฮากบาชไกใส่ใส่อดดิหายกอดเมียนปูหลับเบงกอดเมียนปูคลุ้งกอดเมียนปูจึงือล็อกอดดิแต่ครั้งไม่ครั้งกลางเอออาเซนนี่คือตาอดเมียนบอกอาปุกกบอกเที่ยมคือท่านในจอมจามบ้านหล่อนะเราโคตรดีไปจอมแต่บอกก่อนยังเด็กกรมสังคมตะเลือปัญหารงจำไอ้คนแสนสลับมันงี้ខ្ញុំទីនសាការីយ៉ាវិទ្យុអាស៊ីសេរីពីទីក្រុងភ្នំពេញបាទលោកនាងជាទីមេត្រីឆ្លើយតបទៅនឹងអត្ថាធិប្បាយរបស់លោកហ៊ុនសែនមានដឹកនាំគណៈបកប្រឆាំងស្នើឲ្យប្រមុខដឹកនាំរដ្ឋាភិបាលសរសេរជាលាយលក្ខណ៍អក្សរចំពោះការយល់ព្រមតាមសំណើរបស់គណៈបកសង្គ្រោះជាតិនេះដើម្បីជៀសវាងកុំឲ្យមានការកែប្រែសម្ដីមន្ត្រីជាន់ខ្ពស់គណៈបកកណ្ដាលអំណាចបញ្ជាក់ថាលោកហ៊ុនសែនមិនអាចលេបសម្ដីដែលបានសន្យារួចទៅហើយនោះទេពីរដ្ឋធានី Washington លោកតាំងសារ៉ាដារីកាអនុប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាប្រមានថាប្រសិនបើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដឹកនាំដោយគណៈបកតែមួយនោះកម្ពុជានឹងក្លាយជាប្រទេសមួយដែលមានតែការគ្រប់គ្រងដោយក្រុមប្រទេសកុម្មុយនីសប៉ុណ្ណោះបំណងវាច្បាស់ចឹងឯកណាចំណាគឺងត់ចូលហ្នឹងវាបញ្ហាច្រើនចំណាយើងអត់ចូលណាបាទគឺសភាឯកបកបកតែមួយហ្នឹងគឺមិនអាចគេអត់ទទួលស្គាល់គ្មានណាគេជួយទេមានប្រទេសកុម្មុយនីសគេជួយបាទនំហើយបញ្ហាសង្គមបញ្ហាសេដ្ឋកិច្ចនយោបាយទាំងអស់បញ្ហាច្រើនកើតតែនិយាយត្រូវហើយសង្គមជាគណៈបច្ចុប្បន្នចង់ដឹកនាំតែឯងដឹកនាំតែក៏ដឹកនាំវាអត់មានភាពប្រក្រតីការថ្លែងរបស់លោកកឹមសុខាធ្វើឡើងនៅក្រោយពេលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានទូលថ្វាយព្រះមហាក្សត្រថាដំណោះស្រាយនយោបាយជាប់គាំងនឹងអាចរកច្រកចេញរួចនៅពេលណាក្រមមន្ត្រីបកប្រឆាំងចូលប្រជុំសភាហើយបើពុំដូច្នោះទេនោះបកកណ្ដាលអំណាចនឹងដឹកនាំរដ្ឋាភិបាលរហូតដល់ឆ្នាំ2018ខ្ញុំបានទូលបកោណាដោយត្រង់ថាសភាពការ3យ៉ាងប៉ុន្តែខ្ញុំប្រាប់ពីរហើយលោកឯងដឹងមួយលោកឯងចូលរួមអានឹងល្អទី2លោកឯងមិនចូលខ្ញុំនៅតែធ្វើយ៉ាង2018បោះឆ្នោតឡើងវិញវាគ្មានម៉ែអាណាធ្វើតាមលោកឯងទេដើរនិយាយស្រែកចិត្តព្រួលគេមើលចេញអាដួលមើលប្រយ័ត្នប្រងាប់អីទោះបីជាយ៉ាងណាក៏ដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានយល់ព្រមលើចំណុចមួយចំនួនតាមការទៀមទារបស់បកប្រឆាំងដើម្បីដោះស្រាយភាពជាប់គាំងផ្នែកនយោបាយដូចជាការធ្វើវិសោធនកម្មដាក់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតទៅចម្ពោះទី15ក្នុងរដ្ឋធម្មនុញ្ញដែលចែងអំពីទួលនីតិនៃការជ្រើសតាំងសមាជិកកោះចបប៉ុន្តែលោកហ៊ុនសែនបានប្រមានមិនអោយបកប្រឆាំងទៀមទាបៃចែកអំណាចក្រុមប្រឹក្សាធម្មនុញ្ញទេក៏ប៉ុន្តែលោកកឹមសុខាបានទៀមទាអោយលោកហ៊ុនសែនសរសេរការយល់ព្រមរបស់ខ្លួនជាលាយលក្ខណ៍អក្សរអំពីចំណុចមួយចំនួនដែលបកប្រឆាំងចង់បានយើងអត់ទាន់ឃើញជាលីលាក់សោទេនិយាយមកទៅយើងអត់ទាន់ជឿទេយើងត្រូវទៅសេជាលីលាក់សោណាសេជាលីលាក់សោពីព្រោះយើងកែតម្រង់ការបោះឆ្នោតហ្នឹងវាមិនមែនចេះថាមួយម៉ាត់ចឹងបានទេណាបាទដល់តែឲ្យមានកិច្ចព្រមព្រៀងជាលីលាក់សោព្រោះយើងមានក្រុមការងាររវាងគណៈបកទាំងពីរហើយតែអញ្ចឹងក្រុមការងារហ្នឹងយកមកចែកគ្នាទៅហើយឲ្យចេញកិច្ចព្រមព្រៀងនយោបាយជាលីលាក់សោមកហ្នឹងបានយើងដឹងថាតើវាស្រីទៅចាំមកទោះបីជាយ៉ាងណាក៏ដោយលោកឈៀងវុនតំណាងរាស្ត្រពីខាងគណៈបកប្រជាជនកម្ពុជាអះអាងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនដែលនិយាយលេបសម្ដីរបស់លោកនោះឡើយគណៈបកសង្គ្រោះជាតិកន្លងមកទាមទារចំណុចមួយចំនួនពីខាងគណៈបកប្រជាជនកម្ពុជាដូចជាការកែតម្រង់ប្រព័ន្ធផ្សព្វផ្សាយការកែតម្រង់រដ្ឋសភា
nâng ca cây tầm rung ca bọc nào đội miên ca tiêm tiê ao sát thà bàn cô châu bó, khai chư sát thà bàn thông mà nụnh, nâng ca tiêm tiê ao miên ca bọc nào làng vinh chế đạo. Khi nhóm tăng xa rà đá và chú Azizrei Piratini, Washington. Lúc cầm sức khá ba này đăng môn ca sai ni bần tạch thà krom ca nghe kà nạ bạ bà trị chôn kàm bà chiết nâng kà nạ bạ sân cừu chiết nâng chụp nghiêm phá lơ ca nơi thang ai bà hoa tì đọc bì khai mì thà ná đâm bây cho chạy khní âm bì ca cho chá ni. Lúc cầm sức khá bần chạy thà kà nạ bạ sân cừu chiết nâng cho ruông bà chôm sập hìa lù tra ca cho chá ni trâu râu khní chì môn sân bà mần đồ chân học tí kà nạ bạ sân cừu chiết nâu tài bần to bần cho ruông bà chôm sập hìa lao y. លោកនាងជាទីមេត្រីស្លាវតកំពុងចាត់ការបណ្ដឹងរបស់សហព័ន្ធយុវជនខ្មែរអ្នកស្នេហាជាតិដែលបានចោទប្រកាន់លោកហ៊ុនសែនថាធ្វើឲ្យបាត់បង់កោះខ្មែរចំនួន 2 ទៅឲ្យប្រតិវៀតណាមបន្ទាប់ពីដើមបណ្ដឹងប្តឹងទាស់ទៅនឹងសេចក្តីសម្រេចសាលាដំបូងដែលតម្កល់សំណុំរឿងនេះមិនចាត់ការដើមបណ្ដឹងលោកនាងសុខុនដែលជាប្រធានសហព័ន្ធយុវជនខ្មែរអ្នកស្នេហាជាតិប្រមានលើមុខស្លាវតនៅព្រឹកថ្ងៃអង្គារទី 10 លោកនឹងដឹកនាំក្រុមយុវជនតតវ៉ានៅខាងមុខស្លាវតប្រសិនបើស្ថាប័ននេះមិនយកចិត្តទុកដាក់ចំពោះបណ្ដឹងរបស់លោកនោះទេពេលនេះខ្ញុំមកផ្សាសួរប៉ុន្តែលើក្រោយខ្ញុំនឹងមកលើក្រោយគឺដឹកនាំពលរដ្ឋដែលជាអ្នកស្រឡាញ់ទឹកដីស្រឡាញ់ជាតិរបស់ខ្លួនដើម្បីមកតវ៉ាឲ្យតុលាការតុលាអូថូពង្លឿនពាក្យបណ្ដឹងរបស់ខ្ញុំជាបន្ទាន់នោះបាទ លោកនាងសុខុនបានដាក់ពាក្យបណ្ដឹងទៅសាលាដំបូងកាលពីថ្ងៃទី3ខែកុម្ភៈដោយប្តឹងលោកហ៊ុនសែនពីបទកាត់ដីកោះត្រល់និងកោះក្រចកសេះទៅឲ្យយួនដោយខុសច្បាប់ប៉ុន្តែសាលាដំបូងរាជធានីភ្នំពេញសម្រេចតម្កល់ទុកមិនចាត់ការចំពោះពាក្យបណ្ដឹងប្រឆាំងលោកនាយរដ្ឋមន្ត្រីហ៊ុនសែននោះទេលោកបានដាក់បណ្ដឹងទាស់ទៅនឹងសេចក្តីសម្រេចនោះកាលពីថ្ងៃទី 7ខែឧសភាដើម្បីឲ្យតុលាការសាលាដំបូងរាជធានីភ្នំពេញបញ
ដើម្បីពិនិត្យនិងផ្ដល់យោបល់ឬច្បាប់ចំនួន3ដែលពាក់ព័ន្ធទៅនឹងវិស័យតុលាការនៅព្រឹកថ្ងៃទី12ខែមិថុនាសមាជិកព្រឹទ្ធសភាគណៈបកសំរងស៊ីប្រកាសជាថ្មីទៀតថានឹងមិនចូលរួមកិច្ចប្រជុំឆ្លងច្បាប់ថ្មីទាំងនេះទេដោយសំអាងថាច្បាប់នេះពុំបានឆ្លងយោបល់តំណាងរាស្ត្រមកពីគណៈបកផ្សេងក្រៅពីគណៈបកកណ្ដាលណាត់និងមិនបានទទួលការចូលរួមពីសាធារណជនផង អ្នកស្រីសុជីវីរីកាព្រឹទ្ធសភាគណៈបកសំរងស៊ីនិងអង្គការមិនមែនរដ្ឋាភិបាលនៅតែទទូចឲ្យព្រឹទ្ធសភាពិចារណាពីភាពខ្វះចន្លោះនៃការចូលរួមយោបល់ពីគ្រប់ភាគីពាក់ព័ន្ធទៅលើច្បាប់ទាំង3តែពាក់ព័ន្ធនឹងវិស័យតុលាការបើពុំនោះសោតនៅពេលច្បាប់ចេញទៅគឺនៅតែមិនបានទទួលការទុកចិត្តការទាមទារនេះគឺបន្ទាប់ពីគណៈកម្មការអចិន្ត្រៃយ៍របស់ព្រឹទ្ធសភានៅព្រឹកថ្ងៃទី10ខែមិថុនាបានសម្រេចថានឹងបើកកិច្ច
ស្ដីពីការរៀបចំអង្គការតុលាការសេចក្តីព្រៀងច្បាប់ស្ដីពីលក្ខន្តិកៈនៃចៅក្រមនិងព្រះរាជអាជ្ញានិងសេចក្តីព្រៀងច្បាប់ស្ដីពីការរៀបចំនិងប្រព្រឹត្តទៅនៃឧត្តមក្រមប្រឹក្សានៃអង្គចៅក្រមប្រធានក្រុមសមាជិកប្រសិទ្ធភាពនិងជាប្រធានគណៈបកសំរងស៊ីលោកគង់គួរមានប្រសាសន៍ថាក្រុមលោកនៅតែទទូចឲ្យប្រសិទ្ធភាពពិចារណាបង្វិលសេចក្តីព្រៀងច្បាប់ទាំងបីនោះទៅរដ្ឋសភាវិញដើម្បីឆ្លងយោបល់ពីគ្រប់ភាគ
ក៏ដោយនឹងគួរតែគោរពនីតិវិធីបតែងច្បាប់បាននេះថាឲ្យដាក់ជូនសាធារណមតិបានរួមយោបល់ឲ្យបានទូលំទូលាយនេះជំហរមួយប៉ុន្តែក្រុមសមាជិកប្រជាធិបតេយ្យនៅតែប្រកាន់ជំហរមិនចូលរួមប្រជុំពេញអង្គដោយសារតែច្បាប់នេះបានបញ្ជូនមកដោយធាដែលមានតែតំណាងរាស្ត្រគណៈបព្វជិជនកម្ពុជាហៅថា រដ្ឋសភាឯកបៈនោះកន្លងមកអគ្គលេខាធិការប្រសិទ្ធភាពលោកអ៊ុំសរិទ្ធធ្លាប់មានប្រសាសន៍ថាបើទោះបីជាសមាជិកប្រសិទ្ធភាពមកពីគណៈបកសំរងស៊ីមិនចូលរួមក៏ការប្រជុំនៅតែដំណើរការជាធម្មតាដោយគ្រោងទុកនិងមានសុពលភាពតាមច្បាប់កំណត់ត្បិតសមាជិកមកពីគណៈបកប្រជាជនកម្ពុជាមានចំនួនច្រើនលើសពី២-៣ ករណីនេះក្រុមអង្គការមិនមែនរដ្ឋាភិបាលក៏នៅតែតវ៉ាថាសេចក្តីព្រាងច្បាប់ទាំងបីនេះពិតជាត្រូវការឆ្លងយោបល់តំណាងរាស្ត្រមកពីគ្រប់គណៈបកនិងសាធារណជនទូទៅដែរប្រធានការិយាល័យក្រុមអ្នកច្បាប់អមរិនលោកមេធាវីសុកសំអឿនមានប្រសាសន៍ថា
ការឆ្លងច្បាប់ដោយមានតែអ្នកដំណាងរៀបមកពីបកតែមួយគឺធ្វើឲ្យប៉ះពាល់រួចទៅហើយដល់ដំណើរការលទ្ធិប្រជាធិបតេយ្យបើយើងមើលទៅនេះនៃរដ្ឋធម្មនុញ្ញដែលបានកែវិសោធនកម្មមានន័យថាសភាបច្ចុប្បន្នអាចធ្វើចឹងវាបានហើយប៉ុន្តែបើយើងមើលស្មារតីនៃរដ្ឋធម្មនុញ្ញ ជាគូដែលសំណាក់ប្រតិកម្មវិជាទៅប្រកាន់យករបបលទ្ធិប្រជាធិបតេយ្យសេរីពហុបកនឹងខ្ញុំគិតថាច្បាប់កន្លែងណាដែលអត់មានពហុបកចូលរួមបន្តយោបល់ខ្ញុំគិតថាវាជាមិនគួរនឹងសភាឆ្លងទេការពីថ្ងៃទី21ខែឧសភារដ្ឋសភាបានបើកសម័យប្រជុំដែលមានគណៈបកនយោបាយតែមួយប៉ុណ្ណោះក្នុងចំណោមគណៈបកនយោបាយទាំងពីរដែលជាប់ឆ្នោតហើយអនុម័តច្បាប់ដែលពាក់ព័ន្ធនឹងការកែទម្រង់វិស័យតុលាការនេះ អ្នកវិភាគសង្គមលោកឡាវបង្ហាញបញ្ជាក់ដែរថាច្បាប់ដែលអនុម័តដោយគណៈបកតែមួយបែបនេះនឹងធ្វើឲ្យសាធារណជនបាត់ទំនុកចិត្តលើសពីនេះការអនុវត្តក៏នឹងមានភាពប្រទាំងប្រទើសគ្នាច្រើនជាងច្បាប់ដែលបានចូលរួមពីក្រុមភាគីសញ្ញាច្បាប់នឹងគឺអត្រៀងដោយរដ្ឋាភិបាលមួយដែលលេចចេញមកពីរដ្ឋសភាមិនមានលក្ខណៈស្របច្បាប់ដូច្នេះ គេអាចតែសន្និដ្ឋានថាច្បាប់នឹងមានអត់មានលក្ខណៈស្របច្បាប់ណាស់យើងអាចចាត់ទុកបានថាមានអត្តសមនិយភាពដោយសារគ្មានការបទបញ្ញត្តិរដ្ឋច្បាប់លាស់តាមពិតអត់មានផងគឺចែងធានានៅតែការបែងចែកអំណាចបាទទាំងបីក្រៅពីរីគុណចំពោះដំណើរការអនុម័តសេចក្តីព្រៀងច្បាប់ដ៏ចម្រូងចម្រាសនេះ សង្គមស៊ីវិលក៏ព្រួយបារម្ភពីខ្លឹមសារមួយចំនួនដែលលើកឡើងថាច្បាប់ទាំងនេះនឹងធ្វើឲ្យប្រព័ន្ធតុលាការដែលជាស្ថាប័នឯករាជ្យដាច់ដោយឡែកមួយคล้ายទៅជាស្ថាប័នដែលស្ថិតនៅក្រោមអំណាចរបស់ក្រសួងយុត្តិធម៌ដែលជាសេនាធិការរបស់រដ្ឋាភិបាលនាងខ្ញុំសុជីវីវັດឈូអាស៊ីសេរីភ្នំពេញ ចាន់លោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វັດឈូអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន អង្គការសិទ្ធិមនុស្សកំពុងបារម្ភអំពីការប្រាំពើហិង្សារបស់ទាហាននៅខេត្តឧត្តមមានជ័យនិងខេត្តប្រវីហាទៅលើប្រជាពលរដ្ឋបណ្ដាលឲ្យស្លាប់ក្នុងរងរបួសជាច្រើនករណីចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ពីរឿងនេះនាពេលបន្តិចទៀតនេះ លោកនាងជាទីមេត្រីអង្គការសង្គមស៊ីវិលធ្វើការពាក់ព័ន្ធនឹងស្ត្រីកម្ពុជាលើកឡើងថាបច្ចុប្បន្ននេះស្ត្រីពុំទាន់មានឱកាសការងារទាំងនៅក្នុងវិស័យនយោបាយនិងស្ថាប័នរដ្ឋ ឲ្យបានស្មើភាពដោយបរិយាទីក្រសួងកិច្ចការនារីទទួលស្គាល់ថាស្ត្រីពិតជាមិនទាន់មានឱកាសចូលរួមក្នុងកិច្ចការនយោបាយឬការងារតាមស្ថាប័នរដ្ឋដោយបរិយាណឡើយលោកដែននយោជជារាយការណ៍នាយិកាអង្គការយេនឌ័រនិងអភិវឌ្ឍដើម្បីកម្ពុជាហៅកាត់ អ្នកស្រីរស់សុភាពថ្លែងដូចនេះនៅក្នុងវេទិកាថ្នាក់ជាតិស្ដីអំពីការចែករំលែកបទពិសោធន៍ល្អៗក្នុងការអនុវត្តអនុសញ្ញាស៊ីដល់រៀបចំដោយអង្គការហ្គេតស៊ីសិក្ខាសាលានេះមានរយៈពេល២ថ្ងៃចាប់ពីថ្ងៃទី10ដល់ថ្ងៃទី11ខែមិថុនានៅសណ្ឋាគារសាន់វេក្រុងភ្នំពេញអ្នកស្រីរស់សុភាពបញ្ជាក់ថាតាមរយៈសិក្ខាសាលាពីថ្ងៃនេះអ្នកចូលរួមបានបង្កើតឲ្យមានក្រុមពិភាក្សាដោយមានតំណាងមកពីមន្ទីរកិច្ចការនារីនិងស្ត្
ជូនទៅក្រសួងកិច្ចការនារីស្នើដាក់បញ្ចូលទៅក្នុងសេចក្ដីព្រាងនារីរតនៈទី4របស់ក្រសួងកិច្ចការនារីនានាទី5មានកត្តាមួយចំនួនដែលធ្វើឲ្យមានកង្វល់ដូចជាទូនាទីរបស់ស្ត្រីក្នុងកិច្ចការសាធារណៈឃើញថាចំនួនថយចុះនៅពេលដែលបោះឆ្នោតម្ដងម្ដងកន្លែងខ្លះឡើងដែរឡើងតិចដូចជាថ្មីៗនេះខាងក្រមប្រសាខេត្តស្រុកខណ្ឌគឺឡើងបានតែ1%តែប៉ុណ្ណោះ គឺពី12%ទៅ13%ចឹងតិចមែនទែនបើបោះឆ្នោតជាតិយើងឃើញថាទៅជាធ្លាក់ចំនួនស្ត្រីទៅវិញអញ្ចឹងការខិតខំប្រឹងប្រែងរបស់យើងនឹងផ្លូវនៅវែងឆ្ងាយសម្រាប់ធ្វើការជាមួយគ្នាបន្តទៅទៀតទាក់ទិនបញ្ហានេះអ្នកស្រីហូសមិត្តរាលិខាធិការក្រសួងកិច្ចការនារីដែលបានចូលរួមបើកសិក្ខាសាលាថ្នាក់ជាតិទទួលស្គាល់ថា ឱកាសការងាររបស់ស្ត្រីក្នុងឆាកនយោបាយនិងស្ថាប័នរដ្ឋមិនទាន់ស្មើភាពជាមួយបុរសពិតមែននេះស្រីបន្តថាចំនួនមិនស្មើភាពគ្នានេះអាចបណ្ដាលមកពីស្ត្រីខ្វះធនធានមនុស្សឬក៏តាក់ទងទៅនឹងប្រជាប្រិយភាពរបស់ស្ត្រីខ្លួនឯងជាដើមយ៉ាងនេះក្តីអ្នកស្រីហូសមិត្តថ្លែងថារាជរដ្ឋាភិបាលនាទី5កំពុងបន្តលើកកម្ពស់ស្ត្រីឲ្យមានឱកាសចូលរួមក្នុងវិស័យនយោបាយនិងស្ថាប័នរដ្ឋឲ្យបានច្រើនថែមទៀតនាថ្ងៃខាងមុ
ในการอภิบาลโรงในคณะอภิบาลดิจิทัลนี้แค่กรองสระพังกรองประสาทคุมสังกัดกรองประสาทดิจิทัลนี้แค่กรองสระพังรวมแก่สตรีจิตนาดังงอมพุ่มกับดาวก่อนหน้าแต่มีปัญหาประชมในซ่าสมัติผิดนั่งประชีพประหยัดเพียบรถบัสสตรีคืนไอ้ในมีกำเริบว่าการปอนโตรปิกรุษาสหกุมคณะปัจจุบันหนึ่งปีองค์การในมีทองได้ ตามระยะสิกขาสลาธนาจิตเรียบจำโดยองค์การเกตซีเปนนี่เนสไรรู้สเพียบบัญชีท่าหนึ่งอ้ายบัญชีเรียบตุสนาเย็นเดินในอนุสัญญาได้ปีลบบำบัดรอตุ่มรุ่งในการอ่างประช่างในรีเพชซีดอหนึ่งโกนโยบายสมัครเพียบเย็นเดินระบอบเรรัฐาภิบาลนิติกาตีปรัมดับใบบรรทอนและกลมพวกตุนติสตรัยขนมวิสัยเศรษฐกิจหนึ่งนโยบายเจดาม อนุสัญญาสีดอคือจีอนุสัญญาอันตรายจีดได้อนุมัติในชั้นมือป้อนประมวลโดยจัดสรรพบุญโดยมหาสนบัตรองค์การสหประชาชาติอนุสัญญาสีดอคือจีอนุสัญญาได้ปีการลบบำบัดการเรื่องกรุบตุ่มรุ่งประชังหนึ่งสตรีประเทศกัมพูชีก็จีประเทศมหาทะเลไข่หนึ่งบานพระราชจักรบานตะเลออนุสัญญานิรุจหายได้ได้ในยุทธเชียร์บัตรชิวอาซีสไรติกรงพนมปิง ปรนัดภูมิกำดาลคมก่อจรามสลกไซกำดาลขาดกำดาลบารอมหนึ่งกาบัดได้ทะเลโจตันลีได้บรรดาปีสลองบูมไซกิจช่างจังหยบจังไงจำนายอภิบาลรองขาดกำดาลตัวสกอธาปจิมินสลองกำปงบูมไซเนตินุแมนปันตายลูกปะดิไซธาผมเวียนกาบูมจังหยบจังไงหนุตีลูกสี่บรรดาลีกา และภูมิสมอยอาญาโทจดตรวจปิดนัดปีพอลปะปอจมุนสันมุนนังปะดิสัตเลือสกเอเรกาบอกปุกวดนังเตรียมวิธีนาการจีบันต้อนจมปูสกามาเพียบบ่มใส่ถ้วยบักได้จมการบอกปุกวดอนุประเทศภูมิกันดาคุมกอจุรามลูกไทเปิลตำนางอ้อยประเชียบปรดหกสับกรุษาได้เมียนได้บกกองประการพอดามตำนานเนตินุบานอ้อยดังเนตไทดอกมิโทนาธาได้กอกใส่ไกรอ้ายหนังบะทะเลโจตะจุเลต่างอ้อบายาโทปุ่มเมียนกาตบสกัดสลองบ่มใส่นุตี ปีพุทธปัจจุบันเริ่มเรียนสลองบ่งใส่ทมปีเครื่องกรมปงทัวร์สกามาเพียบเนตินุลูกทาปีม้นสลองบ่งใส่เงียนใบเครื่องได้บ่งใส่กิจนังกอหนุตายกลายปีบรรดาสาปอดเมียนสับใส่ปีสกามาเพียบบ่งใส่นุกรมพลเกาะสลองใจมือเครื่องวิ่งแต่ตัวนักการในนี้เนี่ยสำหรับสำรวจในสมาคมกาปีสติบนุอาหกประจำค่ายกันดาลลูกไม้แม่กระยุทธาประชีพรอดเมียนเสร็จประกอบประบอจิจจำชีวิตจิตธรรมดา ปนตายกาประกอบมกระบอนาดัตวยปะปอลดอจีบเพียบเอลการูในระบอนเนตตัดตีเกี่ยวกับชุบทั่วจีบกัมเลือมกระบอนุตอตติดผู้ปฏิบัติโลกแสดงรู้เนื้อโลกแต่จังมันแต่ชอบไปเนี่ยแต่บ่งใช้ต่อจังบานเขาจะยาวอย่างนี้การนั้นแต่บ่งใช้เพื่อปะปอลดอจีบเพียบนั่งไงชีวิตปะปอลดอกสมบัติมกระบอนบอกสิบรัตติดแต่หามขวดแต่ยังเขาได้ชักอิจฉาบางจังเรื่องนั้นไม่ถูกการหามขวดสมัยเมียนการปะปอลดอจีบเพียบนั่งไงชีวิตรู้เนื้อ ลูกบรรทออาญาโทกูดลสายการในนิจูนประเชียบรอดโปรวิอาตวยบัดบองได้ทลีบองกอบการพอกสิกรรมระบบปูกวดเดือดไงอนาคตชายตอบนปัญหาหนิอภิบาลรองคายกันดาลูกจิมสกคนปฏิกรรมตอบถาเอาไว้ได้ประเชียบรอดเลือกลายนุปมจำเตอร์ตีปีพรุกรมหุ่นมันบานบ่งสายแต่งไทยแต่งยุบโดยการเจ้าประการระบบประเชียบรอดนุไล เมียนบอลเลยขั้นมุ้ยเรียบบ่มมาไปเดินถึงมือยืนคางกรมเอาคางกระตุ้งสนเทียนตัดปั่นจบไปจับไงมนอ๋อปีเกลืองอันนั้นต่อตะสู้คางนี่ตัวเป็นคางเขี้ยมเนี่ยมอัดตั้งนี่ต่อสู้คางกระตุ้งสนเทียนตัดลูกเป็นเจ้าบรรทออ่ะกรมหุ่นดาอาจเพื่อจีบกรรมบ่งใส่หนุบ้านลูกตราหน้าแต่กรมหุ่นนุตัวตัวบารัญญาบ้านปีกระทรวงทนเทียนตึกหนึ่งอุตุนิยมประเชียบรอดได้รู้หนึ่งหนึ่งเมียนกระบะใดในเลยกอกใส่กระเมียนประมาณหกสิบกุศลหายสารล้างจับรามบ
ចំពោះការសុំអន្តរាគមន៍របស់ប្រជាពលរដ្ឋពីអាជ្ញាធរមកទល់ពេលនេះពុំទាន់រកឃើញដំណោះស្រាយជូនពួកគាត់នៅឡើយទេខ្ញុំសេកបណ្ឌិតវិទ្យុអាស៊ីសេរីភ្នំពេញ លោកនាងជាទីមេត្រីសកម្មភាពចល័តបែត្រីនិងផ្ទះរបស់ជនជាតិវៀតណាមនៅលើផ្ទៃបឹងទន្លេសាបនៅក្នុងខេត្តកំពង់ឆ្នាំងបានធ្វើឲ្យប្រជាពលរដ្ឋនិងម្ចាស់ទូកដរមួយចំនួនត្អូញត្អែរអំពីការលំបាកធ្វើដំណើរតាមផ្លូវទឹកពួកគាត់បញ្ជាក់ថាផ្ទះបណ្ដែតទឹកនិងបែត្រីទាំងនោះធ្វើឲ្យផ្លូវតូចចង្អៀតនិងបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍ឬបាក់ស្លាបចតុកដរនិងទូកដរជាដើមលោកជនជាតិថារីការព័ត៌មាននេះ
ระยะเปลี่ยนเชียงมวยซาปนาหมกหายได้จนจีดเวียดนามมีนมกระบอจินจำไตรบานจลาดบ่ายไตรนังพเจ้าสมัยระบอกลวนเตอร์เป็นไตบังตุเลซาทัดแนวสังกัดซาชนังในกรงกุมพงชนังการจลาดแบบนี้เต้าบ้านปวดเวียดนามบังหาบถ่าคือเฟอร์ดำใบกับออยไตรจินจำงอคณะได้ตักตุเลการตารีเนี่ยนังกมหาบเจียดปูการไตกปุ๊กควักชอลออกซิเจน ประชีพประวัติเพื่อจำกาหนังจีเนรตุกดอมเนี้ยนสรกุมพงแหลงลูกจอนฮะเมียนประสาทนัดไงตีดอบคายมิโทนาธาจนจีดเวียดนามบานจะลัดบายไตรนังเตียจีจารานขนองเต้ากันดาตุเลหามิยางนกน้องระดาวแปลงเมียนกัมปาวจารานพ้องได้จีฮัดเพื่อออยโลกลมบะบากตุกดักเนตดอมน้าจีคลังวิสดาวงจะลัดเจ้าจะดัดหลังบุมันจะลัดยังไทยงอบวิสดาวงเจ้าจะดาวงหลังดอกปีวิชกจะดาวงวิตังกระดาตุลีตุกตาปะโชเงียพนุกันเด กันเอาสดาวงแต่ตึงแต่แตงใส่ปีนาปีนัยยังกันเหรอว่าอันเช่นจำนายปวดมันเนี่ยเตียดลูกศอกสำนางอ่อยดังได้ท้าสกามาเพียบจะลาดเตียนังใบไตรยางอนาเถรปไตนี้คือจับปีจมลอยเปรย์ได้ดอลระหดหมกดอลภายกันโนบสาคร้อมในสังกัดสาชนังปนไตระหดหมกดอลเปลนี้ข้างสมาตะไกนังอัญญาโถหะมันเศร้าอาเปอร์นังเรียบจำสันดาบพนอบเอาไว้เลยจอดมาจิตเลยนังดิจูรับไปรอยจูซ้ายว่าหายนี่คือท่าปวดยืนปัตรกา ตัดดาวเจนโจเมียนกาปริญญาพลาโยโกนตะเฟสคลาโกตะมือจะมือให้ได้ตัวอัดปอลไอ้เหมือนยางเตี้ยต่อเส้นเกียร์ไทยหรือเงื้อเกียร์โปรตุเกสโนตบาอุยบาไอเตอร์นั่นมือเหมือนตอนบาอัดมกไปต้องอัดชูชนะดอสิบเอ็ดเกียร์จะจนเกียร์สิบเอ็ดรถไปบอยุนนึกคือทมทมนะวัชชุอาซีเซไรมันอาจจะตรงในการยาไลนกอบาจราจอเพลาตักแค่กุมพงชนังลูกเทียบสองดามใบสมการอัฐาธิบายจุ่มเวงปัญหานิบานเต นักไงตีดอบใครมีโทนาเตะตรงหนึ่งเรื่องนี้เจ้าสังกัดซาชนังและไตรพูนช่วยเองปฏิสัตย์จมพัวกาเลือกลางระบอบประกีปรวดนังมาจากตุกดอแตงนุได้เนี่ยไตรบัญเจียธาแตงและภูมิจงก็นังภูมิกันดาวในสังกัดซาชนังปัจจุบันรู้เนื้อนังจะลัดใบไตรโจกันดาวตุนเลคลาเมนปันใต้สกามาเพียบแตงนุมันเพื่อไอปะปวลดอจะราจอเพลาตักหนุเตดอยซาแต่กาจะลัดนี้บานแอดโจตะกบายช่างตุนเลวิ้งมันตัวปีโอใบ ไตรจ่อหลังการตักอาดดับใบกับออยไตรจินจำระบอบปุกวัดงวบปนอแม่นึกมือนะจราจรนึ่งตึกอ้อมมือในงวบจังหัวไงก็เจอว่านึ่งตึกเพียงในตามกรมนั่งเอาไหนนำมือละจังจังก็ต้องพุ่งกระดาษนั่งมาเถิดข้างนู้นในเถิดข้างนู้นจะข้างในเถิดข้างนั้นจะอย่าละจะจอดในกระดาษเลยออกเมียนเนี่ยเอาเนี่ยไตรบัญเจียท้าปูรอดเวียดนามได้รู้นาเลือดตึกตุนเล่ขนมสังกัดสาฉนังเมียนจำนวนปรำปีรอยจัดสับปรำใบครัวซา หายการรู้แนวระบอบจนจีดเวียดนามแดงนี้เต้าบ้านจัดใจเอารู้แนวตามกรมตอนเมียนเมดอกขนองเมหาสับขนองนังประเทศสมาคมจีเนเมกาโคเต้ามันเอาเมียนปัญหาหรือเรียงเตะจราจอเพลาตักหนุเต อย่างนะประชีพประวัตินังมาจากตุกดอเนาแต่โอนท้ายนังเตรียมตีเอาสมาตะกัดนังอัญญาโทมูลฐานเรียบจำสนับถนอมนี่อ้อยบานประสาหลังขนมเปิลฉับฉับ ขยมบาดจนเจท้าวัชชุอาซีเซไรปีแค่กุมพงฉนังสมาชิกบรรดาลสหกุมกาปีไปร้องประมาณหาสัปเนะมานอมเคลียจอหลับบาดกากับบำพลายปรีเชื้อระยะเปลือบบุญไงจับปิดไงตีประมัยดอกไงตีดอกมุ้ยคายมิถนาดับใบดะระบายกาเตอร์รถาปิบาลกรมสหกุมบานจักตุกสกรรมแบบเพียบอนาถปไตในวัดละมือปรีเชื้อนิทาบานทุลางปีสำนักปรีเชื้อประวัติสามัญเนะเมียนลุยเนะเมียนบนสะหนึ่งกรมหุ่นมวยจำนวนเนะสไรคายสนองรีกา สมาชิกบรรดาการเปียไพรลังสหกาชีมวยองค์การเปียทนเทียนธรรมชีตบานจอหลบบาดบัดละเมอไพรเชอร์ไฮร็อกเคิร์นเชอร์ดาลจุลเมอกับโกตุกรอบรอยไม้กิฟนึกวัตถุต่างจิตชราเนื้อขนมตึกใดสรกสันดันคาดกำปองทมสมาชิกบรรดาไพรลังลูกฮืนสุเพียบไทรเนื้อไงติดดับมิโทนาธาสะกุมดาลเชียบรรดาไพรลังจำนวนปีกรมเมียนเคลียประมาณหาสัปเนะบานจอหลบบาดไพรลังจำนวนบุญไงคือจับปิดไงตีประบายดาวไงติดดับมวยลูกท้ากรมตีมวย จอในจุ่มในจุ่มเวงพนมจี้คมตุ่มริ้งสรกสันดันขาดกำปองทมดาลเกบานเคินเชอร์อาชริรุ้ยนึ่งเชอร์มูลโกตกจิจันกมโนดาลเกอาตันประมาณท่ารอบร้อยหมายกิบ ไอ้กรมตีปีสหกุมานบาดเนยจำนวนเวียบังคมดองกับบัดสรกสันดันจวบปรมประตูคากระปงทมหนึ่งขาดแปรวิเฮนุประมวลบานพอตางจิจรานโดยเจเชอร์ประนัดจิจรานประเภทเจเชอร์อาชริรุ่ยหนึ่งประเภทเชอร์มูลประหารหาสมัยกิบอัตรามือเครื่องมาสิ้นตรังเสนอมือเครื่องนั่งรถยนต์ชนายประเภทโกยนจำนวนประมวยต้อนมือเครื่องดาลสหกุมสควอทายเจรถยนต์ระบาดอนุปคมสันดันโลกจันเงินใจ
រីឯជនប្រព្រឹត្តផ្សេងទៀតបានរត់គេចខ្លួននៅពេលឃើញសហគមន៍ចុះទៅដល់ លោកហ៊ុនសុភាបញ្ជាក់ថាឈើដែលចាប់បាននោះសហគមន៍បានសម្រេចដុតកំទេចចោលខ្លះដោយសារមិនអាចរងចាំស្ថាប័នពាក់ព័ន្ធទៅប្រមូលប៉ុន្តែសហគមន៍មួយចំនួនបានយាមភស្តុតាងទាំងនេះស្របពេលដែលលោកបានរាយការណ៍ជូនសមត្ថកិច្ចជំនាញរដ្ឋបាលព្រៃឈើពាក់ព័ន្ធនិងអាជ្ញាធរខេត្តរួចហើយនោះ ការជាប្រជាជួយព្រោះអន្តរាគមនិងជួយជំរុញនៅតាមទីបោះថាទុំនៃកាត់ធ្វើនោះគឺធ្វើមិនគឺឲ្យចន្ទសិទ្ធិការសំអយថារីការទៅគឺឡើយយល់តែរួចខ្លួនណាគេជន់ផ្នែកច្រើនគាត់មើលឃើញច្រើនមែនទេបាត់មើលនៅក្នុងតំបន់ព្រៃឡង់ប៉ុន្តែសម្រាប់ជំនាញរដ្ឋាភិបាលគឺអត់ទៅមានការចុះគាត់ចុះដែរប៉ុន្តែបាត់មើលនៅតែថើឡើងដែរព្រោះរួចតាមទីនោះវាកើតនៅចំណុចដែរតែឡើយអត់មានការកន្ថយ បានទេមិនដឹងគេកើតធ្វើដើម្បីឲ្យល្អមើលឲ្យជាជនមើលឃើញគេកើតធ្វើពិតជាអសីសេរីមិនអាចតាក់ទងនៃប៉ុស្តិ៍រដ្ឋបាលព្រៃឈើកំពង់ធំលោកតបញាតាបានទេនៅថ្ងៃទី10ខែមិថុនាដោយទូរស័ព្ទរបស់លោកជាប់រវល់រហូត យ៉ាងណាក៏ដោយអភិបាលខេត្តកំពង់ធំលោកអ៊ុតសំអនមានប្រសាសន៍ថាលោកបានទទួលព័ត៌មានអំពីការចោះល្បាតរបស់សហគមន៍ដោយលោកបានបញ្ជាទៅជំនាញនៅអាជ្ញាធរស្រុកឲ្យចោះអនុវត្តទៅតាមច្បាប់ចំពោះករណីនេះប៉ុន្តែលោកពំបានដឹងទេថារថយន្តឆ្នៃដែលសហគមន៍ចាប់បាននោះជារបស់អនុប្រធានប៉ុស្តិ៍រដ្ឋបាលឃុំសណ្ដាន់ខ្ញុំមិនអាចជឿមើលហើយបើសិនថាគាត់មានឡានមិនមែនហើយសិនជាឡានហ្នឹងក៏ទៅរកស៊ីប្រក្រញ្ញាធ្វើត
ដែលបានចូលបាតជាមួយសហគមន៍ការពារព្រៃឡង់ដែរនោះឲ្យដឹងថាសហគមន៍មានគំនាបពីអាជ្ញាធរមូលដ្ឋានអំពីកិច្ចការចោះល្បាតត្រូវតែជួលដំណឹងអាជ្ញាធរឲ្យបានដឹងមុនដើម្បីបង្ហាញការសហការជាមួយអាជ្ញាធរដូច្នេះលោកមិនអាចសន្និដ្ឋានបានទេពីព្រោះបាត់ល្មើសនេះឃើញតែវត្ថុតាងមិនបានជួបជនល្មើសដោយមុនឡើយ លោកថាមូលហេតុនៃការចោះល្បាតលើកនេះសហគមន៍នឹងអង្គការលោកនឹងធ្វើរបាយការណ៍ទៅរដ្ឋាភិបាលជាថ្មីទៀតថ្ងៃដែលប្រាំមួយថ្ងៃបួនយើងតាមឈើដែលរដ្ឋបាលព្រៃឈើចូលទៅចាប់ហើយមិនរយគីតនឹងយកអត់អស់ពាក់កណ្ដាលផងដឹកវាបណ្ដាលនៅតំរៀងយើងចូលមកតំរៀងជួបមួយរដ្ឋបាលព្រៃឈើគេអត់ឲ្យជួបទៀតដល់គាត់មកណាព្រៃអាជ្ញាជួបមកឡើងមកកំពង់ធំក៏គេអត់ឲ្យជួបទៀតព្រៃឈើអាចទៅចាប់នៅគុកកន្លែងទាំ
ការចុះល្បាតរបៀបនេះគ្រាន់តែជាការទប់ស្កាត់បទល្មើសម្ដងម្កាលតែប៉ុណ្ណោះលោកថាចង់ឲ្យទប់ស្កាត់បទល្មើសឲ្យអស់លុះត្រាតែអាជ្ញាធរនឹងកម្លាំងជំនាញមានវិធានការជាក់លាក់ទើបមានប្រសិទ្ធភាពប៉ុន្តែយ៉ាងហោចណាស់ជាការបង្ហាញអំពីឆន្ទៈរបស់សហគមន៍ដែលស្រឡាញ់ធនធានធម្មជាតិហ៊ានចំណាយកម្លាំងចិត្តកម្លាំងកាយនិងថវិកាដើម្បីចូលរួមការពារធនធានធម្មជាតិព្រៃឡង់មានទំហំលាតសន្ធឹងពីខេត្តកំពង់ធំក្រចេះស្
ពីមរោខេត្តព្រៃវែងបាននាំគ្នាប្រឌិតមេដៃប្តឹងទាមទារដីពីនាយកបឋមសិក្សាព្រៃខ្លាមកដាក់ជាសម្បត្តិវាន់វិញអ្នកភូមិអាងថានាយកសាលាបឋមសិក្សាព្រៃខ្លាបានប្រើល្បិចបន្លំយកដីទៅលក់ឲ្យកូនប្រសាររបស់ខ្លួនប៉ុន្តែនាយកសាលាបញ្ជាក់ថាដីដែលមានទំនាស់នោះជាដីអំណោយរបស់រដ្ឋជូនលោកពុំមែនជាដីវត្តដោយការលើកឡើងឡើយលោកហុំចម្រើនមានសេចក្តីរីការ ក្រុមប្រជាពលរដ្ឋទាំងនោះប្រមូលស្នាមមេដៃបានប្រមាណជិត200ស្នាមមេដៃដាក់ពាក្យប្តឹងទៅអភិបាលស្រុកពីមរដើម្បីឲ្យជួយដោះស្រាយតាមរយៈមេភូមិនិងមេឃុំផ្ទៃដីដែលមានទំនាស់នោះមានទំហំទទឹង30.4ម៉ែត្រនិងបណ្ដោយប្រមាណ48ម៉ែត្រស្ថិតនៅភូមិព្រៃខ្លាឃុំព្រៃកណ្ដៀងស្រុកពីមរខេត្តព្រៃវែង គណៈកម្មការវត្តព្រៃខ្លាខាងជើងលោកយុនយឿនមានប្រសាសន៍នៅថ្ងៃទី10មិថុនាថាលោកនាយកសាលាព្រៃខ្លាកាលពីឆ្នាំ1999លោកបានយកដីរបស់វត្តទំហំប្រមាណ15អាណុះទៅលក់ឲ្យកូនប្រសាររបស់ខ្លួនមានមុខងារជាប្រធាននគរបាលរដ្ឋបាលប៉ោះឃុំព្រៃកណ្ដៀងក្នុងរូបភាពលក់យកលុយសាងសង់សាលារៀនដោយពុំបានពីគ្រោះយោបល់ពីប្រជាពលរដ្ឋចំណោះជើងវត្តឡើយ លោកបញ្ជាក់ថាដីដែលមានទំនាស់នោះជាដីរបស់វត្តតាំងពីឆ្នាំ1979ទុកសម្រាប់សាងសង់សាលារៀនឬមណ្ឌលសុខភាពភូមិជាប្រយោជន៍រួមរបស់សាធារណៈ
បាទសម្ដែងខាងព្រះសង្ឃនៅរដ្ឋធានីភ្នំពេញគឺជាចារអធិការវត្តកំពែងព្រមទាំងសហការីរបស់សម្ដេចសង្ឃនួងហើយក៏លោកមកចុះមកជួយជ្រោមជ្រែងនៅក្នុងយកដីវត្តអារាមនេះដើម្បីទៅឲ្យប្រជាជននឹងកូនចៅនឹងចំណងក្រោយដើម្បីរីសួរក្នុងការស្ថាបនានៅវិស័យផ្សេងៗទាំងពុទ្ធនាចក្រនិងអាចារ្យទៀតអស់លោកដើមមានតួនាទីសម្រាប់ដោះស្រាយនៅដីវត្តអារាមនេះសូមជួយគ្រប់គ្រងដល់ប្រជាពលរដ្ឋនៅក្នុងភូមិព្រៃខ្លាផង រីឯអ្នកភូមិម្នាក់ទៀតឈ្មោះលោកឡាតសុយគូបញ្ជាក់ថាប្រជាពលរដ្ឋចំណុះជើងវត្តក្នុងភូមិម្នាក់ម្នាក់ខ្លាចលោកនាយកសាលាពុំហ៊ានចេញមុខតវ៉ារឿងទំនាស់ដីនេះដោយចំចំនោះទេព្រោះលោកនាយកសាលាស្គាល់មន្ត្រីធំៗច្រើនហើយក៏ឡងមកក៏ធ្លាប់លៀបពោប្រជាពលរដ្ឋដែលតវ៉ារឿងទំនាស់ដីនោះថាធ្វើសកម្មភាពក្នុងគោលបំណងដើម្បីបំរើគណៈបកនយោបាយមកដងរួចទៅហើយ លោកថាប្រជាពលរដ្ឋក្នុងភូមិព្រួយបារម្ភខ្លាចបាត់បង់ដីរបស់វត្តទៅជាកម្មសិទ្ធិរបស់លោកនាយកសាលាដោយពុំមានជាប្រយោជន៍រួមរបស់អ្នកភូមិ เนี่ยบอสตาโจปะนี่ปะนู่นเด้อเนี่ยคลาดเด้อบัดอาเรื่องนึงไต่โซนเด้อแต่โจขณะปะสินไปยินาตาตาโจขณะปะสินไปยินาตาตามีคนมาโจเลยก็เกิดก่อสร้างอภิวัฒน์ขนมตีวัดอารามนี่ดำไปบาสาวบาสกาที่สกาเร่ให้เตรียมเตรียมนี่กูมันเตรียมเตรียมยาวไต่นาไต่ขอนาทาก่อสร้างของวัดบุตรลาเรียนเตยกาก่อสร้างก่อสร้างเตยตาตาขณะกรรมการจัดการลูกเพียนจำนวนไอ้คนทำจะเรียบปราบเตย ឆ្លើយតបនឹងការចោទប្រកាន់នេះនាយកសាលាបឋមសិក្សាព្រៃខ្លាលោកសៀនសមិត្តមានប្រសាសន៍បញ្ជាក់ថាដីដែលមានទំនាស់នោះជាដីអំណោយឧបត្ថម្ភរបស់លោកដែលរដ្ឋផ្ដល់ឲ្យក្នុងនាមជានាយកសាលាពុំមែនជាដីរបស់វត្តដោយការលើកឡើងរបស់អ្នកភូមិទាំងនោះឡើយលោកសៀនសមិត្តថ្លែងថាក្រុមប្រជាពលរដ្ឋចោទប្រកាន់មកលើរូបលោកថារូបលោកយកដីវត្តនោះវាហាក់ដូចជាធ្ងន់ធ្ងរពេកទៅហើយលោកថាដីនោះជាដីរបស់ខ្លួនតែសុខចិត្តលះប
ខ្ញុំជាដីអំពងសកម្មភាពសាលាគឺមានគ្រប់សាលាទាំងអស់បងមិនមានតែខ្ញុំទេបងអាងថាចែក្រុមគេនឹងគេអាងនឹងគ្នាយើងប្រឹកនិយាយទៅសំខាន់និយាយតែក៏ប៉ុតខ្ញុំមានឯកសារគ្រប់គ្រាន់តាំងពីចាប់ 9មកខ្ញុំធ្វើគ្រូមកខ្ញុំមិនដែលទៅប្រព្រឹត្តអីចឹងទេបងខ្ញុំមិនដែលសោះ ដីដែលមានទំនាស់នោះកាលពីឆ្នាំ1994អ្នកភូមិធ្លាប់ប្តឹងទៅសាលាស្រុកឲ្យជួយដោះស្រាយម្ដងរួចទៅហើយប៉ុន្តែការប្តឹងនោះអាជ្ញាធរពុំបានសម្រេចថាយ៉ាងណានៅឡើយទេនាយកសាលាបានធ្វើស្រែលើដីទំនាស់នោះជាបន្តបន្ទាប់ក្រោយមកនៅដើមខែមិថុនាឆ្នាំ2014អ្នកភូមិបាននាំគ្នាប្តឹងស្នាមមេដៃប្តឹងតវ៉ាម្ដងទៀតបន្ទាប់ពីក្រុមសុរិយោដីចុះវាស់វែងធ្វើប្លង់កម្មសិទ្ធិដីដល់ប្រជាពលរដ្ឋនៅតំបន់នោះ
crua xa rùa nâu phùm bay khăn ông sẵn cạn xa chó, khăn đồn bình nơi thường ngày ông kia ní bàn chô lực và đa to va tam và đòi phê xa bòn rô xí đâm bay xa đòi phở mốc đặc nôm rồi tha bị bà càm phở chía chui ổn tà ra cung đòi bàn càm sạch đầy thủy chun phụ quản. Cả phở mốc đống rồi bò phở chía phở vắt vừa láng nơi tì tăng phùm bay nơi tam và đòi phê xa bòn rô xí tuôn mốc tì xa đầy ca cả nạ rọt mần trái đòi miền lực và đá nâng phê ao rư mua cả nạ phạm phở chía chôn càm phở chía phòng. ក្រុមប្រជាពលរដ្ឋបានទទួលដល់លោកហ៊ុនសែនជួយអន្តរាគមន៍ផ្ដល់បានកម្មសិទ្ធិដីធ្លីនិងសិភៅគ្រូសាជូនពួកគាត់ដែលធ្លាប់រស់នៅលើដីនោះតាំងពីឆ្នាំ 1979មក ដែលជួយបជាពលរដ្ឋបានសុំតបតចនលេខ7របស់លោកដាពូនឹងចេញទៅអនុប្រជាពលរដ្ឋផងសនំពោះឲ្យសនំពោទៀតសម្ដេចមេត្តាជួយបជាជនផងហើយចំហបជាជនក្តាច់ខាតក៏មិនចាក់ចេញពីភូមិ3នឹងដែរតាមសិទ្ធិឆ្នាំណាតាន់មានបាំងហួសាណាគេអត់ធ្វើឲ្យគេមានអត្ថិភាពឆ្នាក់នៅហើយយើងសនំពោឲ្យជួយធ្វើបាំងហួសាឲ្យផងព្រោះឯងប្រជាជនគេមានបាំងហួសាគ្រប់គ្នាចុះហេតុអីអ្នកម្ដុំនឹងអត់មានបាំងហួសាចាតែជួមុខនឹងទាំងអស់នៅជួមុខ
2011
ទុកជូនក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដើម្បីសាងសង់ទីស្នាក់ការកណ្ដាលនៃគណៈកម្មការមូលបត្រកម្ពុជាទុបីបែបនេះក្តីប្រជាពលរដ្ឋជិត60គ្រួសារដែលមានលំនៅឋាននៅលើដីនោះមិនព្រមចាក់ចេញតាមការទាមទាររបស់រដ្ឋាភិបាលទេ សូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗទៀតនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៀតនេះចា៎លោកអ្នកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ផ្ដោតអំពីការបារម្ភចំពោះការប្រាំពើហិង្សារបស់ទាហានខ្លះលើបរដ្ឋនៅខេត្តព្រះវិហារនិងខេត្តឧត្តរមានជ័យ ចាននទីប្រវត្តិសាស្ត្រខ្មែរនិងអធិប្បាយជូនអំពីការគ្រងរាជរបស់ព្រះជាសម័យអង្គរ២អង្គទៀតគឺព្រះបាទឥន្ទ្រវរ្ម័នទី២និងព្រះបាទជ័យវរ្ម័នទី៨ហើយលើចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់សេចក្តីរាយការណ៍ទាំងនេះជាបន្តបន្ទាប់ដោយមេត្រី ដីរេការពឹសបាទចាលូននានីងជាទីមេត្រីក្រុមអង្គការសំណួរក្រៅរដ្ឋាភិបាលនៅខេត្តឧត្តរមានជ័យនិងខេត្តព្រះវិហារកំពុងពួយបារម្ភចំពោះការប្រើអំពើហិង្សារបស់ទាហានខ្លះទៅលើប្រជាពលរដ្ឋជាជនស៊ីវិល ការពួតបារម្ភដោយសារតែកន្លងទៅអាជ្ញាធរមានសមត្ថកិច្ចនិងតុលាការជាដើមហាក់មិនសូវហ៊ានចេញមុខដោះស្រាយឬក៏ចោទប្រកាន់ទាហានដែលបង្កអំពើហិង្សានោះទេចាលោកហងសៅយុទ្ធមានសេចក្តីរាយការណ៍ព័ត៌មាននេះ ក្រុមអង្គការក្រៅរដ្ឋាភិបាលធ្វើការងារពាក់ព័ន្ធនឹងកិច្ចការពារសិទ្ធិមនុស្សហើយដឹងថាក្នុងខែឧសភាកន្លងទៅនឹងដើមខែមិថុនានេះទាហានមួយចំនួនបានប្រើអំពើហិង្សាវាយតប់លើរូបកាយប្រជាពលរដ្ឋដែលខុសនឹងច្បាប់យ៉ាងធ្ងន់ធ្ងរក្រុមអង្គការសិទ្ធិមនុស្សបានបញ្ជាក់ថាអំពើហិង្សាទាំងនោះកើតមាននៅតំបន់ជាប់ព្រំដែនខ្មែរថៃនៃខេត្តឧត្តរមានជ័យនិងព្រះវិហារ កាលពីថ្ងៃទី30ខែឧសភាឆ្នាំ2014កន្លងទៅប្រជាពលរដ្ឋចំនួន2គ្រួសារនៅភូមិជ្រឹងខាងកើតសង្កាត់កូនគ្រៀលក្រុងសំរោងខេត្តឧត្តរមានជ័យបានស្វះស្វែងរកជួបអង្គការសិទ្ធិមនុស្សក្រៅរដ្ឋាភិបាលដើម្បីដាក់ពាក្យបណ្ដឹងបន្ទាប់ពីទាហានមួយក្រុមបានប្រើអាវុធបាញ់គម្រាមពួកគេស្ត្រីអ្នកភូមិជ្រឹងខាងកើតម្នាក់ឈ្មោះហាត់លេ គាត់មានប្រសាសន៍ថាកាលពីព្រឹកថ្ងៃទី30ខែឧសភាគាត់បានខ្ចីម៉ាស៊ីនរណាពីអ្នកជិតខាងមកកាត់ដើមតាសេចំនួន2ដើមនៅក្នុងដីចំការក្រោយផ្ទះរបស់គាត់បន្ទាប់ពីអារលំបានមួយដើមហើយអង្គុយឆាបថ្មិញរណាស្រាប់តែលេចមុខទាហានបីនាក់របស់តំបន់ប្រតិបត្តិការសឹកខេត្តឧត្តរមានជ័យដែលមានអាវុធគ្រប់ដៃសម្រុកចូលមកចាប់យករណានោះកងទាហានដែលគាត់ស្គាល់ឈ្មោះមុត ឈ្មោះឡាយនិងម្នាក់ទៀតមិនស្គាល់ឈ្មោះបានបាញ់ទំភ្លើងគំរាមរូបគាត់ទាហានហ្នឹងបែរនេះលើបីដើមម្នាក់ម្ដងខ្ញុំគង់តាអាចធ្វើក្នុងដៃខ្ញុំណាអាចដួលម្ដងក៏ថាម៉ាស៊ីនម្ដងគេថាខ្ញុំចាប់ម៉ាស៊ីនជន់ល្មើសបាញ់ផៅបាញ់ខ្ញុំមកគ្រាប់ផ្លែនេះបើវាយយកស៊ីនពីខ្ញុំតែមួយបាញ់មកគ្រាប់ទៀតពីគ្រាប់ក្នុងហេតុការណ៍នោះដែរស្ត្រីអាយុ43ឆ្នាំម្នាក់បានរងរបួសដោយសារមុតនឹងម៉ាស
ដែលមានអារលំដើមឈើគឺមានសម្បុកអង្ក្រងច្រើនហើយគាត់ក៏ចាក់ចេញពីផ្ទះបំណងទៅគូសយកអង្ក្រងនោះក៏ប៉ុន្តែពេលទៅដល់ស្រាប់តែជួបរឿងទាហានទៅចាប់យកម៉ាស៊ីនរណារពីឈ្មោះហាត់លីពេលនោះគាត់ក៏ចូលទៅប្រស័យប្រតបដណ្ដើមយកម៉ាស៊ីនរណារពីដៃទាហានវិញបណ្ដាលឲ្យមុតរងរបួស ក្នុងពេលនោះទាហានក៏ប្រើកំភ្លើងបាញ់សម្លុតគាត់ដែរទាហានគេតម្រុកមកចាប់មិនទិននឹងហាត់លេសទាញមិនទិនទីតានោះពងឆាតបីអ្នកនោះគេតម្រុកចូលមកយកមិនទិនវាបាញ់ឆាតដល់ពេលរួចខ្ញុំមកជួយយកមិនទិនវានឹងបាញ់ខ្ញុំមកគ្របមិនកាន់មិនទិនរត់មកផ្ទះនោះទោះយ៉ាងណាវិទ្យុអាស៊ីសេរីមិនអាចតាក់ទងលោកឧត្តមសេនីយ៍មកសុវណ្ណមេបញ្ជាការតំបន់ប្រតិបត្តិការសឹកខេត្តឧត្តមមានជ័យដើម្បីសុំប្រតិកម្មជុំវិញការ
ចំណែកទាហានម្នាក់ឈ្មោះជ្រក់ក្នុងចំណោមអ្នកជាប់ពាក់ព័ន្ធនឹងការបាញ់គម្រាមប្រជាពលរដ្ឋនោះបានបដិសេធមិនអធិប្បាយអ្វីទាំងអស់ ដោយលោកថាកំពុងជាប់រវល់អូអរិញ្ញាតាំងតាំងទេខ្ញុំឡាយជាប់វល់គាត់នេះគ្រឹបគាត់នេះលើកឡើងហើយនេះវល់គាត់នៅទាំងមានទាំងកូនហ្នឹងនៅភូមិថ្មដូនឃុំគោកមនស្រុកបន្ទាយអំពិលខេត្តរតនមានជ័យវិញក្រុមទាហានបានប្រួតគ្នាវាយបរិសុទ្ធម្នាក់ឈ្មោះអឿនកុសលបណ្ដាលឲ្យរងរបួសធ្ងន់ធ្ងរកំពុងសម្រាប់ព្យាបាលក្នុងមន្ទីរពេទ្យនៅឡើយរហូតមកដល់ពេលនេះ ភរិយារបស់លោកអឿនកុសលគឺអ្នកស្រីចែមនឿនមានប្រសាសន៍ថាកាលពីមុនម្ដាយក្មេករបស់គាត់ធ្លាប់ជួលដីឲ្យក្រុមហ៊ុនទូរស័ព្ទ097ដំឡើងអង់តែនក៏ប៉ុន្តែកាលពីថ្ងៃទី26ខែឧសភាកន្លងទៅម្ដាយក្មេករបស់គាត់បានឈប់ជួលឲ្យក្រុមហ៊ុនទូរស័ព្ទ097ក៏ប្រាប់ឲ្យបុគ្គលិករុះរើចេញពីដីរបស់គាត់ឲ្យអស់បុគ្គលិកក្រុមហ៊ុនក៏បានរុះរើនិងជញ្ជូនសម្ភារៈជាច្រើនចេញពីដីនោះហើយគឺនៅសល់តែអង់តែន6កំណាត់
ពេលនោះប្តីរបស់អ្នកស្រីក៏ខាត់បុគ្គលិកក្រុមហ៊ុនទាំងនោះឲ្យរងចាំម្តាយមកវិញសិនស្រាប់តែបុគ្គលិកក្រុមហ៊ុនសូន97ទាំងនោះបានទៅហៅទាហានមកវាយតបប្តីរបស់គាត់បណ្តាលឲ្យរងរបួសធ្ងន់ធ្ងរ ប្តីខ្ញុំនឹងក៏ញាក់ដែរព្រោះឯងចាំម៉ាញ់មិនសិនតែយកបានព្រោះម៉ាញ់ខ្ញុំក៏បានទុកដាក់ខ្ញុំគ្នាគេជឹងមកអ្នកគេវាយខុសគេចាប់ខុសគេធាក់ខុសគេវាយដៃផងបែកខ្ញុំបែកមកឡើងបែកក្បាលហើយប្តីខ្ញុំក៏ហត់ទៅលីកលីកថាគេមានយាយទេគេអីដោះស្រាយគ្នាទៅតែទាហានគេបែកប្តីខ្ញុំថែមទៅចាប់ប្តីខ្ញុំដាក់ខំអង្គការសិទ្ធិមនុស្សក្រៅរដ្ឋាភិបាលកំពុងព្រួយបារម្ភជុំវិញបញ្ហាទាហានបង្កអំពើហិង្ស
អ្នកសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកខេត្តឧត្តរមានជ័យលោកស្រីណារិនមានប្រសាសន៍ថាបញ្ហាទីហ៊ានបង្កអំពើហិង្សាលើប្រជាពលរដ្ឋគឺជាការរំលោភសិទ្ធិយ៉ាងធ្ងន់ធ្ងរពីព្រោះផ្លូវច្បាប់បានការពារមនុស្សគ្រប់រូបឲ្យមានសិទ្ធិស្មើគ្នាលោកស្រីណារិនបញ្ជាក់ទៀតថាករណីបង្កអំពើហិង្សាដោយទីហ៊ានគឺលោកតែងសង្កេតឃើញសមត្ថកិច្ចនិងស្ថាប័នពាក់ព័ន្ធខ្លះទៀត មិនសូវយកចិត្តទុកដាក់ការពារប្រជាពលរដ្ឋទេការប្រើភឿងសាមលើជីវរដ្ឋអាត្មាចិត្តអ្នកដោះស្រាយឆ្លាតតែនេះគាត់មិនសូវហ៊ានចោទទៅលើទីហ៊ានអស់នោះទេហើយមួយទៀតនេះពីមិនសើមថ្ងៃនេះនៅទាំងសានគឺដូចក្រុមគាត់ប្រាប់ខ្ញុំថាទីហ៊ានគេត្រូវចាត់ទុកគាត់ពីអ្នកបញ្ហាលេខលីណាទីហ៊ានយកអាវុធយកអីទៅប្រើប្រាស់ដែរនៅខេត្តឧត្តរមានជ័យឧស្សាហ៍មានទីហ៊ានបង្កអំពើហិង្សាលើប្រជាពលរដ្ឋពាក់ព័ន្
ការពារចំការកៅស៊ូទម្រិញរ៉ាប់បឺក្នុងស្រុកអន្លង់វែងបានចាប់ខ្លួនយុវជនម្នាក់ឈ្មោះហុងវិចិត្រអាយុ26ឆ្នាំវាធ្វើបាបព្រមទាំងយកកំភ្លើងបាញ់ផងនៅពេលដែលយុវជននោះរើបំរះហើយព្យាយាមរត់គេចចេញពីការធ្វើទរណកម្ម ចំណែកនៅឯខេត្តព្រះវិហារមានសេចក្តីរាយការណ៍ថាកាលពីថ្ងៃទី20ខែឧសភាកន្លងទៅទាហានម្នាក់ឈ្មោះហេងសុកសានបានស្លាប់បន្ទាប់ពីរងរបួសក្រុមគ្រាជាច្រើនថ្ងៃដោយសារទាហានម្នាក់នៅក្នុងវរៈលេខ735ចំណុះឲ្យកងពលទួយលេខ7ចាប់វាយនិងធ្វើទារុណកម្មធ្ងន់ធ្ងរក្នុងរឿងសង្ស័យថាយុទ្ធជនម្នាក់នោះជាចៅលួចគោរបស់គេមក ខ្ញុំហងសាវយុទ្ធវិទ្យុអាស៊ីសេរីពីខេត្តសៀមរាប នីតិប្រវត្តិសាស្ត្រ ចលនានាងជាទីមេត្រីក្រោយពីប្រវត្តិជ័យវរ្ម័នទី7ព្រះជាសម័យអង្គរដ៏មានមហិទ្ធិឫទ្ធិនិងជាព្រះជាគោរពប្រតបត្តិព្រះពុទ្ធសាសនាចូលទីវង្គតទៅនៅដើមសតវត្សរ៍ទី13ព្រះជាក្រោយៗលើកលែងតែប្របត្តិឥន្ទ្រវរ្ម័នទី2ដែលជាព្រះច្បុតប្រអង្គចេញបានងាកទៅគោរពបូជាព្រហ្មញ្ញសាសនាវិញ ហើយថែមទាំងបានបំផ្លាញពុទ្ធបដិមានិងចម្លាក់ទាំងឡាយទាក់ទងនឹងព្រះពុទ្ធសាសនាផងចាជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូននៅព្រះជាសម័យអង្គរពីអង្គទៀតគឺព្រះបាទឥន្ទ្រវរ្ម័នទី2និងព្រះបាទជ័យវរ្ម័នទី8
ព្រះបាទអន្តរវរ្ម័នទី2 បានឡើងគ្រងរាជ្យបន្ទាប់ពីព្រះបាទជ័យវរ្ម័នទី7 ក៏ប៉ុន្តែគេមិនបានដឹងច្បាស់ទេថាតើបុត្រអង្គណាមួយរបស់ព្រះអង្គ បានឡើងសោយរាជ្យស្នងពីព្រះអង្គទេ ដោយសារព្រះបាទជ័យវរ្ម័នទី7 មានព្រះរាជបុត្រច្រើន គេគ្រាន់តែសង្ស័យថាព្រះរាជាអង្គនេះ ប្រហែលជាព្រះរាជបុត្ររបស់ព្រះនាងអន្តរទេវី ព្រះបាទជ័យវរ្ម័នទី2 ទ្រង់បានខិតខំគ្រប់គ្រងថែរក្សាព្រះរាជាណាចក្រដ៏ធំដែលរួបរួមគ្នា ដោយទឹកដីនិងជាតិសាសន៍ផ្សេងៗគ្នា ដែលជាមរតកបន្តពីព្រះបិតាព្រះអង្គមក ឆ្នាំ 1216 និងឆ្នាំ 1218 ទ័ពចម្រុះខ្មែរចាមបានលើកទៅវាយយួនដៃវៀតម្ដងទៀតនៅងៃអាន ក៏ប៉ុន្តែត្រូវដកថយមកវិញទៀត ដល់ឆ្នាំ 1220 គឺប្រហែលជាមកពីព្រះអង្គជាពុទ្ធសាសនិកដ៏ជ្រះថ្លាស្រឡាញ់សុខសន្តិភាព មិនចង់ធ្វើឲ្យខូចប្រយោជន៍អ្នកដទៃឬមិនចង់ឲ្យអ្នកដទៃមានវិបរិទ្ធដោយសារព្រះអង្គ ព្រះអង្គក៏ទ្រង់ដោះលែងដោយចេតនា ជំរុញឲ្យប្រទេសចម្ប៉ាមានសេរីភាពនិងឯករាជ្យភាពឡើងវិញ ហើយបានលើកព្រះអង្គម្ចាស់អង្គសារីស្ដេចចាម ឲ្យឡើងសោយរាជនៅរាជធានីវិជ័យនៃប្រទេសចម្ប៉ា ក៏ប៉ុន្តែមានមតិខ្លះពោលថាការដែលខ្មែរដកថយពីចម្ប៉ានេះ គឺបុព្វហេតុមកពីពេលនោះមានការបះបោរឬបំរះរបស់ជនជាតិថៃ នៅត្រង់វាលទំនាបទន្លេមេណាម វិវាទបានកើតឡើងរវាងចាវ៉ៃខេត្តខ្មែរនិងមេតបថៃពីរនាក់នៅសុខោទ័យ ដែលនៅទីបំផុតចាវ៉ៃខេត្តខ្មែរត្រូវភៀសខ្លួនចេញពីសុខោទ័យនោះ គេមិនដឹងពិតប្រាកដថាតើព្រះបាទអន្តរវរ្ម័នទី2 ទ្រង់ឡើងសោយរាជនៅឆ្នាំណាទេ ឯកសារខ្លះថាឆ្នាំ 1210 ឯកសារខ្លះទៀតថាប្រហែលឆ្នាំ 1218 គេគ្រាន់តែដឹងច្បាស់ថាព្រះអង្គទ្រង់គង់ក្នុងរាជសម្បត្តិរហូតដល់ឆ្នាំ 1243 នៃគ្រិស្តសករាជ ព្រះបាទជ័យវរ្ម័នទី8 និងប្រតិកម្មសេវនិយមប្រឆាំងនឹងពុទ្ធសាសនា ព្រះរាជាដែលសោយរាជបន្តពីព្រះបាទអន្តរវរ្ម័នទី2 គឺព្រះបាទជ័យវរ្ម័នទី8 ដែលគេមិនបានដឹងពីចំណងតាក់ទងជាញាតិសាលោហិតនិងព្រះរាជាមុនៗឡើយ ព្រះបាទជ័យវរ្ម័នទី8 ជាព្រះរាជាដែលមានជំនឿយ៉ាងមុតមាំលើសាសនាព្រះឥសូរ ចាប់តាំងពីដើមរាជរបស់ព្រះអង្គ ព្រះអង្គបានចាប់ផ្ដើមរៀបចំឡើងវិញនូវច្បាប់ទម្លាប់ខាងព្រហ្មញ្ញសាសនា គណៈព្រះឥសូរនេះ ក្នុងរាជរបស់ព្រះអង្គមានប្រតិកម្មយ៉ាងខ្លាំងក្លារបស់អ្នកកាន់ព្រហ្មញ្ញសាសនា ទៅលើព្រះពុទ្ធសាសនា ដោយពេលនោះមានការវាយឬកោសលុបបំផ្លាញព្រះពុទ្ធបដិមាករ ដែលគេបានសាងយ៉ាងច្រើននៅក្នុងរាជព្រះបាទជ័យវរ្ម័នទី7 និងព្រះរាជបុត្ររបស់ព្រះអង្គគឺព្រះបាទអន្តរវរ្ម័នទី2 ដែលសោយរាជមុនព្រះអង្គនោះ ព្រះអគ្គមហេសីរបស់ព្រះបាទជ័យវរ្ម័នទី8 មានព្រះនាមថាចក្រវាទីរាជីទី2 ជាកូនស្រីរបស់អតីតរាជបរិហិតឫស្សីកេសា ហើយព្រះនាងមានបងប្អូនជាដូនមួយម្នាក់ទៀត ដែលជាអ្នកប្រាជ្ញខាងព្រហ្មញ្ញសាសនាឈ្មោះជ័យមង្គលលាភ ដែលស្វាមីព្រះនាងទ្រង់គោរពកោតក្រែង រហូតដល់បានសាងប្រាសាទមួយក្នុងរាជរបស់ព្រះអង្គ ដើម្បីតម្កល់បដិមាករតំណាងព្រាហ្មណ៍រូបនេះថែមទៀតផង នៅក្នុងប្រទេសប្រជារាស្ត្រទូទៅនិងមន្ត្រីធំៗនៃព្រះបរមរាជវាំងមួយចំនួន ដែលនៅគោរពព្រះពុទ្ធសាសនាដែលនាំចូលមកពីកោះស្រីលង្កា ដោយព្រះអង្គម្ចាស់តាមលិន ដែលជាព្រះរាជបុត្រមួយអង្គរបស់ព្រះបាទជ័យវរ្ម័នទី7 ក្នុងឆ្នាំ 1190 នៃគ្រិស្តសករាជ មានការមិនសប្បាយចិត្តនឹងប្រតិកម្មរបស់អ្នកកាន់ព្រហ្មញ្ញសាសនា ដែលបានវាយបំផ្លាញឬកោសលុបធ្វើឲ្យខូចខាតបដិមាករ និងសមិទ្ធិផ្សេងៗខាងព្រះពុទ្ធសាសនានេះ បានបង្កជាភាពវឹកវរចលាចល ប្រឆាំងនឹងការប្រមូលពន្ធដារ ឬកំណែនដើម្បីបំពេញការកសាងបូជនីយដ្ឋានផ្សេងៗ សម្រាប់សាសនាព្រាហ្មណ៍នោះផង ចំណែកនយោបាយក្រៅប្រទេសវិញ ព្រះបាទជ័យវរ្ម័នទី8 ត្រូវប្រឈមមុខនឹងការបះបោររបស់ជនជាតិថៃ ដែលហូរមកពីយូណាន ខេត្តភៀកខាងត្បូងប្រទេសចិនកាន់តែច្រើនឡើងក្នុងពេលដែលពួកមង្ហ្គោលលុកលុយប្រទេសចិន ពួកថៃដែលបានចម្លងយករបៀបចាត់ចែងទ័ពតាមពួកមង្ហ្គោល និងបានចម្លងឬត្រាប់យកអសរខ្មែរទៅប្រើប្រាស់ បានបះបោរវាយរឹបយកតំបន់វាលទំនាបទន្លេមេណាមរបស់ខ្មែរ ទីបំផុតពួកថៃក្រោមការដឹកនាំរបស់រាមាកំហែង ក៏បានប្រកាសឯករាជ្យ ហើយរឹបយកទីក្រុងចាស់របស់ខ្មែរគឺសុខោទ័យ ធ្វើជារាជធានីរបស់ខ្លួន ម្យ៉ាងទៀតព្រះបាទជ័យវរ្ម័នទី8 ត្រូវប្រឈមមុខតទល់នឹងពួកមង្ហ្គោល ដែលបានវាយលុកឈ្លានពានលើអាស៊ីអាគ្នេយ៍ទាំងមូល ក្រោយពីបានវាយយកប្រទេសចិនបាន ហើយបង្កើតរាជវង្ស
làng sau rì lưu bật tế ní, bì chân nam mùi bọn bì rồi chất sập rầm bún, đò chân nam mùi bọn bây rồi hộc sập rầm bầy. Đò chân nam mùi bọn bì rồi bạch sập bấy, krau bì viê dọc bàn phía kháng chương nâng phía kháng đà nây bật tế châm pa hai, ốt đom sân đây su gà tu mê bình chìa ca nây con tọa mông gôl, bàn bình chùn mê tọa bì nè ao chôn mộ bật tế Campuchia, tay trực mai chạp bàn chì chlươi tàng bì nè. Tu bây chì tọa khmai chạp bàn mê tọa tàng bì nè rô bò mông gôl gọt đói, có phải bạc chế giới vô rộng màn thị phạm bấy, trung truyền dự thà của tên lược xuôi xa ạ có, từ thay bạc cháu của bầy lại khán, nơi chân nam mùi bọn bì rồi bạch sắp rắm nơi cử xạ cả rạch nụ. Nơi trong riêng rộng bọc bạc ông chân nam mùi bọn bì rồi cài sắp rắm, vì bắt khôn ông riêng cho vùng mùi bàn cát lãng, hai vì bắt nít bàn chùm rung ở phải bạc chế giới vô rộng màn thị phạm bấy, trung đã riêng, hai bạc cô lợi riêng xâm bắt từ áo bột xô nê xa cư côn bạc xa rộng bọc bạc ông, ព្រះនាមស្រិនត្រវរម័នសោយរាជជំនួសវិញដល់សោយទីវង្គតទៅព្រះបាទជ័យវរម័នទី8ទ្រង់បានទទួលព្រះមរណនាមថាបរមេស្វរៈបុត្រខ្ញុំជុនច័ន្ទបុត្រវិទ្យុអាស៊ីសេរីវ៉ាស៊ីនតោន ជាបន្តទៅទៀតនេះខ្ញុំបាទយុនសមៀនសូមជូនព័ត៌មានបញ្ចប់ លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃអង្គារនេះប្រកាសទទួលយកសំណើគណៈបកសង្គ្រោះជាតិដាក់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបទៅជាស្ថាប័នធម្មនុញ្ញនិងអនុញ្ញាតឲ្យគណៈបកប្រឆាំងមានស្ថានីយទូរទស្សន៍ឯករាជ្យប៉ុន្តែលោកមិនព្រមឲ្យមានការបោះឆ្នោតឡើងវិញនោះទេលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិស្វាគមន៍ការប្រកាសរបស់លោកហ៊ុនសែនហើយចាត់ទុកការទទួលយកសំណើគណៈបកប្រឆាំងនេះថានឹងអាចរកដំណោះស្រ
ដែលមានការចោទប្រកាន់ថាលោកហ៊ុនសែនបានចូលរួមក្នុងការចាប់ខ្លួនមេដឹកនាំគណៈបកប្រឆាំងស្នើឲ្យប្រមុខដឹកនាំរដ្ឋាភិបាលសរសេរជាលិខិតអសរចំពោះការចូលព្រមតាមសំណើរបស់គណៈបកសង្គ្រោះជាតិនេះដើម្បីជៀសវាងកុំឲ្យមានការកែប្រែសម្ដី មន្ត្រីជាន់ខ្ពស់គណៈបកកណ្ដាលអំណាចបញ្ជាក់ថាលោកហ៊ុនសែនមិនអាចលេបសម្ដីដែលបានសន្យារួចទៅហើយនោះទេលោកកឹមសុខាបានឲ្យដឹងមុនការផ្សាយនេះបន្តិចថាក្រុមការងារគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនឹងជួបគ្នាផ្លូវការនៅថ្ងៃប្រហ័សទី12ខែមិថុនាដើម្បីជជែកគ្នាអំពីការចរចានេះលោកកឹមសុខាបញ្ជាក់ថាគណៈបកសង្គ្រោះជាតិនឹងចូលរួមប្រជុំសភាលុះត្រាណាការចរចានេះត្រូវរើគ្នាជាមុនសិនបើមិនដូច្នោះទេគណៈ
ពីរយដប់ប្រាំមួយនិងឆ្នាំមួយពាន់ពីរយដប់ប្រាំមួយនឹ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 ងឆ្នាំមួ
លោកនាងសុខុនបានដាក់ពាក្យបណ្ដឹងទៅសាលាដំបងកាលពីថ្ងៃទី3ខែកុម្ភៈដោយប្តឹងលោកហ៊ុនសែនពីបទកាត់ដីកោះត្រល់និងកោះកញ្ចក់សេះទៅឲ្យយួនដោយខុសច្បាប់ប៉ុន្តែសាលាដំបងរាជធានីភ្នំពេញសម្កាត់សម្រេចនាំកល់ទុកមិនចាត់ការចំពោះពាក្យបណ្ដឹងប្រឆាំងលោកហ៊ុនសែននោះទេសភានឹងបើកកិច្ចប្រជុំដើម្បីពិនិត្យនិងផ្ដល់យោបល់ លើច្បាប់ចំនួន3ដែលពាក់ព័ន្ធទៅនឹងវិស័យតុលាការនៅព្រឹកថ្ងៃទី12ខែមិថុនាសមាជិកប្រសិទ្ធិគណៈបកសំរងស៊ីប្រកាសជាថ្មីទៀតថានឹងមិនចូលរួមប្រជុំឆ្លងច្បាប់ថ្មីនេះទេដោយសំអាងថាច្បាប់នេះពុំបានឆ្លងយោបល់ពីតំណាងរាស្ត្រមកពីគណៈបកផ្សេងក្រៅពីគណៈបកកណ្ដាលអំណាចនិងមិនបានទទួលបានការចូលរួមពីសាធារណជនផង សង្គមស៊ីវិលធ្វើការពាក់ព័ន្ធនឹងស្ត្រីកម្ពុជាលើកឡើងថាបច្ចុប្បន្ននេះស្ត្រីពុំមានឱកាសការងារទាំងនៅក្នុងវិស័យនយោបាយនិងស្ថាប័នរដ្ឋបានស្មើភាពគ្នាដោយបរិបទទីក្រសួងកិច្ចការនារីទទួលស្គាល់ថាស្ត្រីពិតជាមិនទាន់មានឱកាសចូលរួមក្នុងវិស័យនយោបាយឬការងារតាមស្ថាប័នរដ្ឋដោយបរិបទនៅឡើយទេ លោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអេស៊ីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះ
លោកនាងអាចបើកស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈរលកធារកាខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះម៉ោងនៅកម្ពុជាលោកនាងនឹងអាចស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈរលកធារកាខ្លី 11.7 កន្លះដល់ម៉ោង 8 កន្លះតាមរយៈរលកធារកាខ្លី 11.740 kHz ស្មើនឹងកម្ពស់ 22 ម៉ែត្រចា៎យើងខ្ញុំទាំងអស់គ្នាសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនកំបីគ្លៀងគ្លាតឡើយបាទខ្ញុំបាទយុនសមៀននិងអ្នកស្រីម៉ៅសុធានីព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាចា៎សូមជម្រាបលា